សង្ឃឹមខ្លាំងពេលមិនបានដូចចិត្តទុក្ខក៏ខ្លាំងដែរសង្ឃឹមចុះតែក៏ត្រូវទម្លាប់ប្រាប់ខ្លួនឯងថាបើបានក៏ទទួលបើមិនបានក៏ត្រូវតែហ៊ានប្រឈមហើយប្រឹងប្រែងបន្តទៀតអ្វីៗមិនចេះតែបានសម្រេចដូចប្រាថ្នារហូតទេហើយរឿងរ៉ាវសុទ្ធតែមានហេតុរបស់វាបើហេតុគ្រប់គ្រាន់ទើបអាចកើតចេញជាផលបានបើអ្នកដាំស្រូវស្រាលយ៉ាងហោចក៏ត្រូវរងចាំ3ខែដែរបើអ្នកដាំស្វាយត្រូវការរហូតដល់3ឆ្នាំសូមកុំតក់ក្រហល់កុំបង្ខំខ្លាំងពេក